Thank you.
លោកគូណាអត់បានធ្វើខុសខ្ញុំមកព្រៃដែរនេះដើមធានឯតាបបាងលោកមាត់ទលីនេះអើឡូវជួយដឹងជួយលឺកុំអុយមកយ៉ាទៅក្រើកលែងអីទៅសួរសុខទុក្ខអីមិនត្រួតមួលអីទៅវិញបានសុខសប្បាយអើកុំអុយមានឈឺគ្រងាឈឺក្បាលលមុខអុយមានកម្ដាំងតាំងមហេចាប់ពីថ្ងៃនេះតទៅដែលមកនេះគឺមកសូមជឿម្ចាស់ទឹកម្ចាស់អីនាងហ៊ីងពធនីកលែងនេះក៏មកសែតមកសយឥឡូវនេះគេទៅរៀបទទួលហើយផ្លែឈឺអើពី3មុខនេះអុយមកទទួលហើយបានសុខសប្បាយមានកម្ដាំងតាំងមហេមានតែមកលីងលីងទេមកនឹងមកដើម្បីចង់ដឹងចង់ឮចង់ឃើញនៅក្នុងទីអូហើយបើសិនជាមានក្រទីតាំងណាដែលអាចថាជាទីតាំងប្រវត្តិសាស្ត្រទេសូមបង្ហាញឲ្យកូនចៅបានឃើញដើម្បីកូនចៅអភិរក្សតំបន់ទីនេះទៅហើយគ្វេជំនាន់ក្រោយបានស្គាល់តតគ្នាចាសូមកូនចៅសុខសប្បាយទាំងអស់គ្នាមកជួបដំបាយមកព្រៃគិតនៅខាងខាងតាមពិតវិទ្យាទាំងអស់ព្រោះវាព្រៃគិតអស់តែនិយាយនឹងជុំវិញទៅអស់ទៅទៅស្នាក់នៅបងតោះយ៉ាងណាស់បាទនេះមកឲ្យមកអត់ហើយយកទៅប្រាក់ក្នុងស្រុកបាទកាត់ទឹកទៅល្អចំណងដូចខ្ញុំអត់បានទីកាត់ទឹកតែនិយាយមកទឹកអស់នេះបាក់នៅកន្លែងណា